ទស្សនិកជនជាទីគោរពសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីព្រះតំណាងព្រះករណាព្រះមហាក្សត្រយាងក្នុងព្រះពិធីបុណ្យកាន់បិណ្ឌក្នុងព្រះបរមរាជវាំងក្នុងឱកាសដែលពុទ្ធបរិស័ទយើងគ្រប់ស្រទាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាមានសេចក្តីសាទរយ៉ាងក្លៀវក្លានិងរួមសាមគ្គីគ្នាធ្វើបុណ្យធ្វើទានដោយសេចក្តីជ្រះថ្លានៅក្នុងរដូវបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌឆ្នាំនេះចាប់តាំងពីថ្ងៃ1រោចខែភទ្របទនៅតាមទីអារាមដែលជាទីសក្ការៈរបស់លោកដើម្បីទទួលយកព្រះកុសលផលបុណ្យរៀងរៀងខ្លួននោះដោយឡែកនៅក្នុងព្រះបរមរាជវាំងដែលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់របស់ព្រះរាជាណាចក្រកម្ពុជាព្រះករុណាចង់ម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជាទានសម្តេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះមហាក្សត្របានយាងជាព្រះអធិបតីក្នុងព្រះរាជពិធីបុណ្យដើម្បីបំពេញមហាព្រះរាជកុសលផលបុណ្យប្រកបដោយព្រះរាជសទ្ធាជ្រះថ្លាក្រៃលែងក្នុងព្រះរាជពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនៅក្នុងឆ្នាំរោងឆស័កពុទ្ធសករាជ2568តាមព្រះរាជបវេណីដ៏រុងរឿងរបស់ព្រះមហាក្សត្រខ្មែរចាប់តាំងពីថ្ងៃ11រោចរហូតដល់ថ្ងៃ15រោចខែភទ្របទសម្តេចស៊ីសុវត្ថិពងនារីមុនីពងឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្តេចមហាមន្ត្រីគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងឯកឧត្តមកែវពុទ្ធរស្មីលោកអ្នកអង្គញាមហាភក្តីគង់បញ្ញាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈីហ៊ុនឯកឧត្តមអនសៀមរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំនិងនាម៉ឺនសពមុខមន្ត្រីព្រះបរមរាជវាំងបានយាងនិងអញ្ជើញចូលរួមក្នុងព្រះរាជពិធីបុណ្យនេះឱកាសនោះដែរក្នុងកម្មវិធីនៃព្រះរាជពិធីបុណ្យកាន់បិណ្ឌនៅរសៀលថ្ងៃទី1នេះសម្តេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីព្រះរាជតំណាងបានយាងថ្វាយគ្រឿងសក្ការៈបូជាថ្វាយចំពោះព្រះបរមរូបនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គថ្វាយព្រះរតនត្រ័យទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រនៅតាមទីសក្ការៈក្នុងព្រះទីនាំងទេវវិនិច្ឆ័យដើម្បីថ្វាយមហាព្រះរាជកុសលនិងឧទ្ទិសបួងសួងសូមព្រះដេជះបារមីប្រកបដោយឫទ្ធានុភាពស័ក្តិសិទ្ធិគ្រប់ព្រះអង្គជួយរក្សាព្រះរាជាណាចក្រកម្ពុជាបានជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រុងចម្រើនតរៀងទៅក្នុងកម្មវិធីបន្តនៃព្រះរាជពិធីបុណ្យមានប្រារព្ធនៅបទនមស្ការព្រះរតនត្រ័យសមាទានសិលថ្វាយបង្គំព្រះនិងបាននិមន្តព្រះសង្ឃ8អង្គនៃគណៈធម្មយុត្តកនិកាយនិមន្តស្វាធ្យាយចម្រើនព្រះបរិត្តនិងព្រះធម៌បរាភវសូត្រនៅក្នុងព្រះទីនាំងទេវវិនិច្ឆ័យthank you.
Thank you.
បន្ទាប់ពីព្រះសង្ឃបានបំពេញកិច្ចចប់រួចរាល់សម្តេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះមហាក្សត្របានយាងប្រគេនព្រះរាជទ្រព្យមានទយទាននិងបវរណាចតុបច្ច័យប្រគេនព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គដោយទទួលបានមហាព្រះរាជកុសលផល្លាអានិសង្ឃដ៏ប្រសើរថ្លៃថ្លាក្នុងព្រះរាជពិធីបុណ្យកាន់បិណ្ឌនៅក្នុងព្រះបរមរាជវាំងបានប្រព្រឹត្តទៅដោយមានកិច្ចដំណើរការយ៉ាងល្អវិសេសវិសាលថែមទៀតឈានចូលដល់វេលាព្រឹកថ្ងៃទី2គឺថ្ងៃ12រោចខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី29ខែកញ្ញាឆ្នាំ2024ព្រះរាជពិធីបុណ្យកាន់បិណ្ឌនៅព្រឹកថ្ងៃទី2នេះសម្តេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដង្ហែដោយថ្នាក់ដឹកនាំក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះរាជវង្សានុវង្សនាម៉ឺនសពមុខមន្ត្រីព្រះបរមរាជវាំងបានយាងនឹងអញ្ជើញចូលរួមក្នុងព្រះរាជពិធីបុណ្យThank you.
ចំពោះព្រះរាជពិធីបុណ្យនៅព្រឹកថ្ងៃទី2នេះបានប្រារព្ធនៅបទនមស្ការព្រះរតនត្រ័យថ្វាយបង្គំព្រះសមាទានសិលព្រមទាំងបាននិមន្តព្រះមន្ត្រីសង្ឃនៃគណៈធម្មយុត្តកនិកាយទាំង8ព្រះអង្គដែលបានចម្រើនព្រះបរិត្តពីល្ងាចថ្ងៃ11រោចខែភទ្របទនិមន្តបំពេញកិច្ចក្នុងព្រះរាជពិធីរាប់បាត្រវេភ័ត្រប្រគេនចង្ហាន់និងបវរណាចតុបច្ច័យប្រគេនព្រះសង្ឃគ្រប់ព្រះអង្គNamo Tassa Bhagavato
សូមឧទ្ទិសថ្វាយនៅមហាព្រះរាជកុសលកើតឡើងពីព្រះរាជសទ្ធាដ៏បរិសុទ្ធថ្លៃថ្លារបស់ព្រះករុណាចាំម្ចាស់ជីវិតលើត្បូងព្រះចៅក្រុងកម្ពុជាធិបតីនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីបុណ្យកាន់បិណ្ឌទាំងពីរថ្ងៃនេះថ្វាយចំពោះដួងព្រះវិញ្ញាណក្ខន្ធនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីខ្មែរគ្រប់ព្រះអង្គតាំងពីបឋមវង្សរៀងមកពិសេសថ្វាយព្រះបាទអង្គឌួងព្រះបាទនរោត្តមព្រះបាទស៊ីសុវត្ថិព្រះបាទមុនីវង្សព្រះបាទសុរាមរិតសម្តេចព្រះមហាក្សត្រយានីព្រះកុសុមៈព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រមទាំងព្រះរាជវង្សានុវង្សគ្រប់ព្រះអង្គដែលបានយាងចូលព្រះទីវង្គតទៅកាន់បរលោកឯនេះខាងមុខសូមបានសោយសុខក្នុងព្រះសុគតិភពនិងបានប្រកបនូវសម្បត្តិសួគ៌និងសម្បត្តិព្រះនិព្វានជាឋានបរមសុខដ៏ខ្ពង់ខ្ពស់អំណាចនៃមហាព្រះរាជកុសលដ៏ថ្លៃថ្លានេះក៏សូមឧទ្ទិសថ្វាយចំពោះគុណបុណ្យព្រះរតនត្រ័យនិងវត្ថុស័ក្តិសិទ្ធិគ្រប់ព្រះអង្គក្នុងលោកមានទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រជាដើមសូមជួយបីបាច់រក្សាព្រះរាជាណាចក្រកម្ពុជាបានប្រកបតែនឹងសេចក្តីសុខសន្តិភាពមានវិបុលភាពគ្រប់ផ្នែកនិងជួយអភិបាលក្រុងរក្សាប្រោសប្រទានព្រះពរជ័យថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងសូមព្រះអង្គបានប្រកបតែនឹងព្រះបរមសុខគ្រប់ប្រការមានព្រះរាជសុខមាលភាពដ៏ល្អបរិបូរណ៍នឹងមានព្រះជន្មយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់នៅជាមហាមលប់ដ៏ត្រជាក់ត្រជុំសុខដុមរមនាដល់ជាតិមាតុភូមិនិងជនរួមជាតិជាកូនចៅចៅទួតរបស់ព្រះអង្គជាដរាបតរៀងទៅព្រះបរមសោតឺស្វាយចំពោះឬស្វាយចំពោះ
ន្តា